ជម្រាបសួរនាងខ្ញុំឈ្មោះស្រីរតជាជំនួយការរដ្ឋបាលខ្ញុំបាទរ៉ូបឺតគឺជាកិច្ចយកក្រុមហ៊ុន RCSR Reachnysomross ក្រុមហ៊ុន RCSR Reachnysomross គឺជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងក្រៅប្រទេសស្របច្បាប់ហើយយើងបានចុះបញ្ជីការយ៉ាងត្រឹមត្រូវដែលសវត្ថភាពសម្រាប់បងប្អូនដែលគូវិនិយោគរកស៊ីហើយក្រុមហ៊ុនរបស់យើងមានផលិតផល4មុខដូចជាលេយប់លេថ្ងៃហ្វូមមុននិងហ្វូមជាប់ផលិតផលនេះឯកទេសស៊ីបាស្បែកមុខបរិះនិរេយគ្រប់ប្រភេទដូចជាមុខមុនគ្រប់ប្រភេទជាប់គ្រប់ប្រភេទមុខស្ដើងខ្មោតស៊ីសរសៃក្រហមជីដើមឈុតតូច15ដុល្លារឈុតធំ24ដុល្លារប្រសិនបើបងប្អូនប្រើទៅស្អាតចង់ធ្វើជាតំណាងចែកចាយនេះខ្ញុំសំណែនាំកញ្ចប់950ដុល្លារតែប៉ុណ្ណោះកញ្ចប់950ដុល្លារបងប្អូនទទួលបាន100ឈុតតូចមានលេយប់ឬលេថ្ងៃចំនួន100និងហ្វូមមុនឬហ្វូមជាប់ចំនួន100និងមានការថែមជូន20ប្រាក់ផលចំណេញបងប្អូនទទួលបានរួមមានកញ្ចប់950ដុល្លារបងប្អូនទទួលបានផលចំណេញរហូតដល់730ដុល្លារទទួលបានផូស្ទ័រជាសមាជិកពេញសិទ្ធិក្រុមហ៊ុនរាជនីសម្រាប់ទី4បងប្អូនទទួលបានការ add ចូល group និងមានការបណ្ដុះបណ្ដាល free ជាមួយនឹងការរកស៊ីទី5បងប្អូនទទួលបានសិទ្ធិនៅក្នុងការណែនាំដៃគូសហការវិនិយោគមួយឈុត1ដុល្លារទី6បងប្អូនទទួលបានការបង្កើតផេកអាជីវកម្ម free ទី7បងប្អូនទទួលបានវីដេអូនិងរូបភាពស្អាតស្អាតដើម្បីយកទៅបង្ហោះនៅក្នុង Facebook ឬក៏ផេកទី8ក្រុមហ៊ុនឬតំណាងចែកចាយទទួលទិញផលិតផលដោយក្តីស្រឡាញ់សម្រាប់បងប្អូនឈប់លក់ឬក៏បងប្អូនលក់មិនចេញមិនឲ្យបងប្អូនខូចខាតសំបីតែ1ដុល្លារក្រុមហ៊ុន RCSR Reachnysomross ផ្ដល់ទំនុកចិត្តគ្រប់ការវិនិយោគរបស់លោកអ្នកបងប្អូនចាប់អារម្មណ៍ចង់ប្រើប្រាស់ឬក៏ចង់ខ្លះទៅជាតំណាងចែកចាយនៅបងប្អូនអាចឆាតចូលពេកឬតំណាក់តំណងលេខទូរស័ព្ទនៅខាងលើនៅពេលនេះខ្ញុំបាទរ៉ូបឺតរួមជាមួយនឹងបងប្អូនសេរ៉តសូមអរគុណសូមជម្រាបលា